សំណុំរឿងឆោបោកក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់នៅខេត្តស្វាយរៀងត្រូវបានសាលាឧទ្ធររាជធានីភ្នំពេញប្រកាសសាលឯកានៅថ្ងៃទី12ខែមេសានេះតែហាក់ស្ថិតក្នុងភាពអាថ៌កំបាំងក្រោមមន្ទិលសង្ស័យពីអំពើពុករលួយដែលជាឥទ្ធិពលលើការកាត់សេចក្តីរបស់តុលាការសាលាឧទ្ធររាជធានីភ្នំពេញនៅថ្ងៃទី12ខែមិថុនានេះបានបន្តសំណុំរឿងក្តីលោកសោមសុធាដែលបានប្តឹងបដិសេធការដាក់ឲ្យនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលសាលាដំបងរាជធានីភ្នំពេញបានសម្រេចកាលពីថ្ងៃទី25ខែមីនាឆ្នាំ2024យ៉ាងណាក្រុមជនរងគ្រោះប្រាប់ VOD នៅថ្ងៃនេះថាមិនទាន់បានដឹងពីលទ្ធផលសាលឯកានៅសាលាឧទ្ធរនៅឡើយទេអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកហុកពៅចេញដីកាឲ្យចាប់ខ្លួនកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024ដោយបញ្ជាដល់កងកម្លាំងឲ្យស្រាវជ្រាវចាប់និងនាំខ្លួនជនជាប់ចោទឈ្មោះសោមសុធាប្រគល់ជូនចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់ដីកានោះបញ្ជាក់ថាជនត្រូវចោទឈ្មោះសោមសុធាមុខរបរពាណិជ្ជករត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីបទឆោបោកប្រព្រឹត្តនៅចំណុចរាជធានីភ្នំពេញអំឡុងឆ្នាំ2022រហូតដល់បច្ចុប្បន្នតាមបញ្ញត្តិមាត្រា377និងមាត្រា378នៃក្រមព្រហ្មទណ្ឌចៅក្រមសាលាដំបងរាជធានីភ្នំពេញតម្រូវឲ្យជនត្រូវចោទឈ្មោះសោមសុធាដាក់ប្រាក់ធានា80,000ដុល្លារអាមេរិកមិនឲ្យហួសពីថ្ងៃទី20ខែមីនាឆ្នាំ2024តែដល់ពេលកំណត់ឈ្មោះសោមសុធាបានគេចវេះដោយចេតនាមិនអនុវត្តកាតព្វកិច្ចក្នុងការបង់ប្រាក់ធានាតាមដីកាសម្រាប់ក្រុមជនរងគ្រោះទម្លាយថាដំណើរការកាត់ក្តីកន្លងទៅលោកសោមសុធាមិនបានចូលខ្លួនបំភ្លឺតាមការកោះហៅរបស់តុលាការនោះទេដោយគ្រាន់តែឲ្យមេធាវីចូលរួមជាតំណាងលោកភូពៅសុនប្រធានក្រុមប្រឹក្សាទី2ក្នុងសំណុំរឿងក្តីលោកសោមសុធាដែលសាលាឧទ្ធរណ៍បើកសវនាការលើកដំបូងកាលពីថ្ងៃទី7ខែមិថុនាបានបដិសេធផ្ដល់ប័ណ្ណសម្ភារឲ្យ VOD ដោយឲ្យសាកសួរអ្នកនាំពាក្យសាលាឧទ្ធរវិញ VOD មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យសាលាឧទ្ធររាជធានីភ្នំពេញលោកខុនលៀងមេងបានទេនៅថ្ងៃនេះដោយហៅទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលប្រពន្ធពីក្រុមជនរងគ្រោះបានអះអាងប្រាប់ VOD ថាមានអ្នកចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់និងក្រុមអ្នកទិញដីលោក្នុងក្រុមហ៊ុននេះរាប់រយនាក់បានដាក់ពាក្យបណ្ដឹងទៅស្ថាប័នតុលាការទាំងក្នុងរាជធានីភ្នំពេញនឹងដាក់ពាក្យបណ្ដឹងនៅសាលាខេត្តស្វាយរៀងតែបណ្ដឹងពួកគេត្រូវជាប់គាំងជិត2ឆ្នាំកាលពីថ្ងៃទី10ខែមិថុនាមានអ្នកភូមិប្រមាណ100នាក់ទិញដីក្នុងក្រុមហ៊ុនភូមិមរតកដែលជាបុត្រសម្ព័ន្ធក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់របស់លោកសោមសុធាពួកគេបានប្រមូលផ្ដុំគ្នានៅសាលាខេត្តស្វាយរៀងដើម្បីរកអន្តរាគមន៍ដោយទាមទារឲ្យម្ចាស់ក្រុមហ៊ុនសងប្រាក់វិញដោយអ្នកខ្លះអះអាងថាទិញដីជាង2ឆ្នាំហើយតែមិនបានដីតាមរយៈវីដេអូជិត5នាទីដែលផ្សព្វផ្សាយដោយក្រុមហ៊ុនរបស់លោកសោមសុធាបង្ហាញថាកាលពីខែកុម្ភៈឆ្នាំ2024លោកដួងតារាជំនួយការអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានចេញមុខជាសាធារណៈនៅខេត្តស្វាយរៀងដោយថ្លែងការពីក្រុមហ៊ុនលោកសោមសុធាហើយអញ្ចឹងខ្ញុំមកថ្ងៃនេះដើម្បីបញ្ជាក់អំពីភាពត្រឹមត្រូវហើយបងប្អូនអាចថតរូបជាមួយខ្ញុំអាចទុកថាបើខ្ញុំទិញរបស់នៅទីនេះបើមិនបានទេគឺឯងដងដួងតារាអ្នកធានាគឺខ្ញុំធានាជូនបងប្អូនណាគឺក្រុមហ៊ុននេះគឺមិនរោស៊ីបោកប្រាស់ជាមួយបងប្អូនអន្តរជាតិនៅខេត្តស្វាយរៀងទេអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេកសុជាតិក៏សម្គាល់ថាកន្លងទៅសំណុំរឿងឆោបោកដែលមានមន្ត្រីមានអំណាចនៅពីក្រោយខ្នងបានជាឥទ្ធិពលលើការសម្រេចក្តីរបស់តុលាការមនុស្សដែលអាចឆោបោកបានគឺប្រាណាតែក្នុងនេះជាមនុស្សម្នាក់ដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងអ្នកមានឥទ្ធិពលមានអំណាចនៅក្នុងរដ្ឋាភិបាលណាហើយចំពោះទៅគឺអ្នកដែលកាត់សេចក្តីមកគឺមិនមានប៉ះពាល់ទេបើសិនជាបុគ្គលនឹងគឺជាបុគ្គលដែលមានឥទ្ធិពលហើយនៅក្បែរនឹងស្និទ្ធជាមួយនឹងថ្នាក់ដឹកនាំជាន់ខ្ពស់នៃរដ្ឋាភិបាលឬក៏នៅក្នុងគណៈបកកម្មាធិការជាតិដែរបើបីដូចជាធ្លាប់មើលពីកន្លងមកណាយ៉ាងណាក្តីលោកថាសំណុំរឿងបោកប្រាស់ក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់នេះបើការសម្រេចរបស់តុលាការមានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយនោះលទ្ធផលនៃការកាត់ក្តីនិងផ្ទុយពីសាលក្រមសាលាដំបងដែលបញ្ជាឲ្យចាប់ខ្លួនអគ្គនាយកក្រុមហ៊ុនលោកសោមសុធានេះជឿជាក់ថាសាលាឧទ្ធរណ៍បើសិនជាគាត់ធ្វើការស៊ើបអង្កេតហើយមិនមានអំពើពុករលួយនៅក្នុងការចេញសាលក្រមណាមួយឬក៏ការសម្រេចណាមួយដែលប្រឆាំងអំពីគោលការណ៍ដើមរបស់តុលាការក្រុងទេខ្ញុំគិតថាបញ្ហាទាំងអស់ហ្នឹងវានឹងមិនមានបញ្ហាធ្ងន់ធ្ងរទេហើយខ្ញុំជឿជាក់ថាសាលាឧទ្ធរណ៍នឹងរក្សាសាលក្រមរបស់តុលាដំបូងហ្នឹងឲ្យនៅមានគោលភាពដដែលអញ្ចឹងណាអ្វីដែលយើងមានការព្រួយបារម្ភនិងមានការភ័យខ្លាចហ្នឹងគឺទាក់ទងជាមួយនឹងបញ្ហាអំពើពុករលួយដែល
ក្រុមហ៊ុនភូមិខ្មែរគ្រុបនៅខេត្តស្វាយរៀងបានធ្វើសកម្មភាពប្រមូលលុយពីប្រជាពលរដ្ឋយកទៅវិនិយោគដោយសន្យាឲ្យការប្រាក់4.4%ក្នុងមួយខែក្រោមគម្រោងរោគស៊ីលក់ដីឡូផ្ទះល្វែងបើកកសិដ្ឋាននិងភោជនីយដ្ឋានជាដើម អ្នកដាក់លុយវិនិយោគទាំងនោះមានទាំងគ្រូបង្រៀនមន្ត្រីរាជការកសិករអាជីវករបុគ្គលិកក្រុមហ៊ុនឯកជនរួមទាំងសមាជិកគណៈបកកណ្ដាលផងដែរក៏ប៉ុន្តែក្រុមជនរងគ្រោះទាំងនោះអះអាងថាពួកគេមិនហ៊ានចេញមុខបកអាក្រាតករណីនេះទេដោយមានភាពអៀនខ្មាសនិងបារម្ភពីសុវត្ថិភាពក្តីបារម្ភពីសុវត្ថិភាពនោះក្រោយលោកដួងតារាជំនួយការអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនតែងតែបង្ហាញខ្លួនស្និទ្ធនឹងអគ្គនាយកក្រុមហ៊ុនភ
ម្ចាស់ភាគហ៊ុនធំមួយក្នុងក្រុមហ៊ុននេះយ៉ាងណាលោកដួងតារាធ្លាប់ច្រានចោលថាលោកមិនមានជាប់ពាក់ព័ន្ធក្នុងក្រុមហ៊ុនលោកសោមសុធានោះទេទោះបីជាកន្លងមកគេសង្កេតឃើញថាលោកដួងតារាបានបង្ហាញខ្លួនស្និទ្ធស្នាលជាមួយលោកសោមសុធារួមទាំងបានថ្លែងការពារជាសាធារណៈចំពោះក្រុមហ៊ុនលោកសោមសុធាក៏ដោយរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមានអ្នករងគ្រោះជិត 30,000 នាក់កំពុងជួបវិបត្តិបំណុលលក់ដីស្រែខ្លះចំណាក់ស្រុកនិងមានខ្លះធ្វើអត្តឃាតក្រោយចាញ់បោកក្រុមហ៊ុនអតីតអុកញ៉ាជាសរនអតីតអុកញ៉ាហ៊ីគីមហុងនិងអតីតអុកញ៉ាលេងចាណាជាដើមពួកគេទាំងនោះចាញ់បោកក្រុមគម្រោងដាក់លុយវិនិយោគបានការប្រាក់ខ្ពស់និងគម្រោងទិញដីខ្ចលដោយក្រុមហ៊ុនលោកសោមសុធាអ្នកខ្លលមើលប្រមានថាបើប្រព័ន្ធច្បាប់មិនអាចដាក់ទោសកំហុសបុគ្គលមានអំណាចស្និទ្ធនឹងមេដឹកនាំកំពូលបានវានឹងពង្រីកអំពើអយុត្តិធម៌កាន់តែច្រើនប៉ះពាល់ជីវភាពពលរដ្ឋ17លាននាក់ពេលនោះភាពចលាចលក្នុងសង្គមនឹងកើតមានបើពលរដ្ឋអស់ការអត់ធ្មត់ខ្ញុំសែនសច្ចៈ VOD